កាដូឆ្នាំថ្មីសម្រាប់ Top Fan ដែលឧស្សាហ៍ចុច like share comment នៅលើវីដេអូរបស់ page EVA Brand CEO។ អញ្ចឹងសម្រាប់អ្នកដែលអត់ទាន់បាន follow ឬក៏ follow ហើយអត់ទាន់បានក្លាយទៅជា Top Fan របស់ page EVA Brand CEO ចូលចុច follow ទាំងអស់គ្នានិងឧស្សាហ៍ចុច like share comment នៅលើវីដេអូរបស់ J Eva បានច្រើនច្រើនក្នុងឆ្នាំថ្មីនេះផងដែរ។ J Eva នឹងមានចែកជាកាដូទៅដល់ Top Fan ណា។អូនៅមានរឿងពិសេសមួយទៀតឥឡូវគឺរដូវក្តៅហើយចិត្តចូលដល់រដូវកាលចូលឆ្នាំខ្មែរទៀតចូលឆ្នាំខ្មែរគឺគេលេងជះទឹកប៉ាតម្សៅហើយទឹកទាំងអស់ហ្នឹងអត់ដឹងថាមកពីណាខ្លះទេអាចធ្វើឲ្យស្បែកមុខរបស់អ្នកទាំងអស់គ្នាឡើងរោលកទួលរមាស់អាឡែស៊ីឬក៏ក្រហមជាំជាដើមអញ្ចឹង J Eva សូមណែនាំនៅរបស់ស័ក្តិសិទ្ធិមួយគឺលេការពារកម្ដៅថ្ងៃ brand Eva មួយនេះព្រោះថាលេការពារកម្ដៅថ្ងៃនេះគឺមានកម្រិតការពារខ្ពស់មែនទែនរហូតដល់ SPF 50+PA+4 ដែលជួយការពារកាំរស្មី UVA និង UVB បានយ៉ាងល្អមែនទែនអត់ធ្វើឲ្យស្បែកមុខរបស់យើងរងផលប៉ះពាល់ពីពន្លឺថ្ងៃទាំងអស់ហ្នឹងឯងហើយសំខាន់ទៀតគឺវាមានជាតិ primer ក្នុងការជួយទប់ស្កាត់និងថែរក្សាស្បែកមុខរបស់យើងអត់ឲ្យប៉ះពាល់ជាមួយនឹងទឹកឬក៏ម្សៅដីធូលីក៏ខ្វក់ទាំងអស់ហ្នឹងធ្វើឲ្យមុខយើងឡើងរោលកទួលល្មមហេ Sunscreen នេះផងដែរក៏មានជាតិ serum ដែលជួយថែបំប៉នស្បែកមុខរបស់អ្នកទាំងអស់គ្នាឲ្យ smooth ម៉ត់រលោងមានសុខភាពល្អ glow glass skin ដូចនារីកូរ៉េអញ្ចឹង។ Sunscreen របស់យើងតម្លៃពេញ14ដុល្លារប៉ុន្តែសម្រាប់រដូវកាលក្តៅនិងចូលឆ្នាំខ្មែរនេះមានការបញ្ចុះតម្លៃខ្លាំងមែនទែននៅសល់ត្រឹមតែ7ដុល្លារតែប៉ុណ្ណោះយក2ដបតម្លៃ12ដុល្លារនិង2ដបឡើងទៅ free ដឹកជញ្ជូនទូទាំង25ខេត្តក្រុងទៀតផងរុះរាន់ដាក់កំងទាំងអស់គ្នាព្រោះថាចំនួនរបស់យើងគឺមានកំណត់សម្រាប់តែ50នាក់ដំបូងឯណាឈប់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 កុំភ្លេចរឿងសំខាន់របស់យើងឧស្សាហ៍ចុច like share និង follow នៅលើវីដេអូរបស់ J Eva ដើម្បីទទួលបានកាដូឆ្នាំថ្មីពី J Eva ទាំងអស់គ្នាណា។